បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអរភូមិញឥឡូវនេះបានមកដល់ក្តៅក្តៅមួយទៀតហើយពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលស្វែងរករថយន្តប្រភេទឡានដឹកណាបាទមួយគ្រឿងនេះគឺត្រូវម៉ាច់តែម្ដងបាទទៅតែកាត់បានពីម្ចាស់ដើមក្តៅក្តៅជាមួយនឹងប្រភេទឡាន Nissan Frontier បាទស៊េរីឆ្នាំ01ពុកម៉ែបងប្អូនណាជាពិសេសគឺម៉ាស៊ីន6លេខអូតូកាពីតាបាទដែលហៅកាត់ថាប៉ុង2ពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលតម្រូវការបានឡានប៉ុង2ណាគឺបានមកដល់ហើយមួយគ្រឿងនេះនៅអែមមែនតែនពុកម៉ែបងប្អូនបាទដាក់ចង្គៀងគោចរួចស្រេចជាមួយនឹងផ្លាកលេខភ្នំពេញ 2AD បាទ8449ពុកម៉ែបងប្អូនបាទជាមួយនឹងសម្បកថ្មីទាំង4គ្រាប់មកដូចគ្នាមកដុនឡប់ពុកម៉ែបងប្អូនណាបាទ4គ្រាប់ដូចគ្នាជាមួយប្រភេទយ៉ាន់មមយ៉ាន់ស្អាតពុកម៉ែបងប្អូនណានេះពណ៌សទៀតពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការខាងដឹកបាទជិះលក្ខណៈគ្រួសារក៏បានបាទអាចធ្វើការតាក់ទងមកបានពុកម៉ែបងប្អូនណាមួយគ្រឿងនេះធានាជូនឡានស្អាតដូចរូបពុកម៉ែបងប្អូនណាអត់មានខុសគ្នាទេបាទហើយបើសិនជាពុកម៉ែបងប្អូនមានសេវាកម្មអឺសំទោសបាទពុកម៉ែបងប្អូនមានការរវល់ខ្ញុំបាទមានសេវាកម្មពុកម៉ែបងប្អូនណាយកឲ្យពុកម៉ែបងប្អូនដល់ផ្ទះបាទពុកម៉ែបងប្អូនគ្រាន់តែមើលវីដេអូឲ្យពុកម៉ែពេញចិត្តកក់លុយមកពុកម៉ែបងប្អូនណាខ្ញុំបាននឹងបើកជូនដល់ផ្ទះតែម្ដងបាទជាមួយឡានគឺនេះប្រភេទបាទឡានដឹកពុកម៉ែបងប្អូនណាពីរកឹបបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអាចជិះឡានគ្រួសារក៏បានជិះឡានដឹកក៏បានបាទអាចធ្វើការមួយគ្រឿងនេះបាទគឺមានតម្រូវការគឺពិតជាមិនខុសទេបាទធានាជូនឯកសារមានគ្រប់បាទធានាជូនឡានស្អាតបាទធានាជូនឡានបាទពុកម៉ែបងប្អូនយកទៅប្រើប្រាស់តែម្ដងបាទតែខាងក្រៅនេះបាទគឺនៅស្តុបបវេស៊ីនស្អាតជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2AD 8449ពុកម៉ែបងប្អូនណាបាទស្លាប់មានចិត្តតាក់តងមកបាទវឺតវឺតមកពុកម៉ែបងប្អូនណាបាទជាមួយនឹងឡានពណ៌សបាទប្រភេទឡានថ្មីបែបនេះបាទគឺមិនងាយមានទេបាទជាពិសេសគឺបានលេខអូតូកាពីតាទៀតពុកម៉ែបងប្អូនណាបាទយ៉ាន់គឺមមែនតែនពុកម៉ែបងប្អូនណាយ៉ាន់ដឹកនេះប្រភេទបាទគឺយ៉ាន់នៅស្អាតមែនតែនពុកម៉ែបងប្អូនណាបាទសម្បកពុកម៉ែបងប្អូនគឺថាថ្មីថ្មីហើយពុកម៉ែបងប្អូនណានេះបាទសម្បកថាថ្មីថ្មីហើយបាទប្រភេទឡានពណ៌សនេះបាទគឺមិនងាយកាត់បានទេប្រភេទឡានស្អាតបែបនេះពុកម៉ែបងប្អូនណាបាទអញ្ចឹងកុំឲ្យឱកាសរំលងផុតទៅណាបាទពុកម៉ែបងប្អូនមើលរូបរូបរាងវាបន្តិចណាពុកម៉ែបងប្អូនបាទនេះរូបរាងវាបាទគឺនៅស្អាតមែនតែនបាទនេះឆ្នាំ01ពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនកុំឲ្យខាត់ពេលយូរយើងចូលទៅមើលអូភ្លេចពុកម៉ែបងប្អូនភ្លេចភ្លេចភ្លេចបាទនេះបាទឯកសារពុកម៉ែបងប្អូនភ្លេចឲ្យពុកម៉ែបងប្អូនមើលឯកសារបន្តិចបាទឯកសារឆ្នាំ01បាទពន្ធផ្លូវ20ម៉ឺនហើយឆ្នាំ2024គឺបាំងបងរួចរាល់ជាស្រេចបាទជាមួយនឹងបាទឈៀកបាទនៅយូរមែនទែនខែ1 2026ខាងលើនេះគឺជាគោលបញ្ញត្តិបញ្ជាក់ថាការនាំចូលមានពន្ធត្រឹមត្រូវបាទតោះបាទឥឡូវមកមើលខាងផ្នែកចង្គៀងគុជមុនដំបូងគេសិនពុកម៉ែបងប្អូននេះចង្គៀងគុជបាទសស្អាតបាទមកបាទមកក្រុមមកក្រុមបាទសុទ្ធតែបាទបំភ្លឺផ្លូវបានច្បាស់ល្អបាទជាមួយនឹងគុណភាពបាទគឺនៅអែមស្រែមមែនតើបាទតោះយើងចូលទៅមើលដល់ខាងផ្នែកម្លងសិនបាទជាមួយច្បាប់តទាំងអស់គ្នាបាទពុកម៉ែបងប្អូនណាឥឡូវតាមដល់ខាងផ្នែកម្លងសិនហើយបាទជាមួយម្លងសិនវាពុកម៉ែបងប្អូនហើយអំពុំមីងអាចមើលបានជាមួយនឹងសាច់ភ្នំបាទនៅស្អាតបាទជាមួយនឹងលេខកូដភ្នំអីបាទគឺនៅមានរបស់វាស៊ីនទាំងអស់ពុកម៉ែបងប្អូនណាបាទនេះពុកម៉ែបងប្អូនអាគុយមកអាមរនអាគុយថ្មីបាទជាមួយនឹងសាច់ដាស់កុកលៀតពុកម៉ែបងប្អូនមើលបាទនៅស្អាតមែនតើបាទស្លាប់ពេកចិត្តបាទតាក់តងមកពុកម៉ែបងប្អូនអំពុំមិញហើយបាទនេះក្លុកលៀតបាទប្រាំង AFS បាទនៅដំណើរការល្អបាទស្រស់ស្អាតខ្លាំងតែម្ដងពុកម៉ែបងប្អូនណាបាទមកគ្រឿងនេះគឺនៅប្រព័ន្ធភ្លើងគឺនៅដំណើរការល្អជាមួយនឹងសាច់ម៉ាស៊ីនបាទគឺនៅស្អាតនៅថ្មីបាទនេះពុកម៉ែបងប្អូនមើលបាទសាច់ម៉ាស៊ីននៅស្អាតមែនទែនបាទសាច់ម៉ាស៊ីននៅខ្ចីមែនទែនពុកម៉ែបងប្អូនណានេះម៉ាស៊ីន6បាទ Nissan ពុកម៉ែបងប្អូនបាទខាងលើនេះបាទក៏នៅបោះវាស្ទៀនដែរពុកម៉ែបងប្អូនណាខាងលើនេះនៅបោះវាស្ទៀនទាំងអស់បាទនេះសូម្បីតែតែបាទក៏នៅបោះ VM បាទខាងនេះអីបាទក៏នៅបោះវាដែរពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបានដែលជី Nissan បាទសូមកុំជឿគេពុកម៉ែបងប្អូនណាគ្រឿងបន្លាស់បាទគឺមានសម្បូរពុកម៉ែបងប្អូនណាបាទគ្រឿងបន្លាស់គឺមានពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនរកឲ្យចំកន្លែងបាទនឹងមានតែម្ដងបាទទាំងក្បាលឡានបាទគឺមានមួយអែមពុកម៉ែបងប្អូនបាទឥឡូវតោះទៅមើលដល់ផ្នែកខាងក្នុងបាទជាមួយខ្ញុំបាទផ្ទាល់ទាំងអស់គ្នាបាទពុកម៉ែបងប្អូនណាឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងសិនពុកម៉ែបងប្អូនហើយបាទសំបីតែស្គមនេះគឺដាក់បានដើម្បីការពារឆ្កូតឡានណាបាទបញ្ជាក់ថាម្ចាស់ឡានគាត់បាទស្រឡាញ់ឡានមែនតែនបាទបិទ UV ហើយទេពុកម៉ែបងប្អូនបិទ UV ហើយហើយបាទអែមណាផ្នែកខាងក្នុងពុកម៉ែបងប្អូនហើយផ្នែកខាងក្នុងបាទជាមួយស្រោមពុកប្រភេទស្រោមពុកនៅស្អាតស្រោមពុកនៅអែមពុកម៉ែបងប្អូននេះស្រោមពុកនៅស្អាតមែនតែនបាទនេះគ្រឿងក្នុងវាបាទគឺនៅអែមមែនតែនទាំងតាបលយអត់មានសាច់ស្លក់ទេអត់មានបាច់បាក់ទេសាច់ជ័រអីពុកម៉ែបងប្អូនណាបាទ ពុកម៉ែបងប្អូនមើលចុះបាទការបង្ហាញច្បាស់ច្បាស់បាទពុកម៉ែបងប្អូនមកមើលក្រៅបាទគឺដូចគ្នាតែម្ដងអត់មានខុសគ្នាទេពុកម៉ែបងប្អូនបាទថតបង្ហាញនេះបាទគឺឲ្យពុកម៉ែបងប្អូនមើលឃើញហើយជឿជាក់តែម្ដងណាបាទនេះបាទចង្កូតឡានជាមួយនឹងកុំព្យូទ័រសាំងកុំព្យូទ័រគីឡូបាទពុកម៉ែបងប្អូនណាក៏នៅមានបាទដំណើរការល្អទាំងអស់បាទនេះសាច់ជ័រវាពុកម៉ែបងប្អូនហើយបាទសាច់ជ័រវានៅស្អាតនេះសាច់ជ័របាទនៅអែមបាទសាច់ជ័រនៅស្អាតនៅអែមពុកម៉ែបងប្អូនបាទអងពូមីងបាទនេះលោកពលាតសាច់ដែកវាពុកម៉ែបងប្អូនមើលបាទ ធានាបាទទិញជូនទៅពិតជាមិនខុសទេពុកម៉ែបងណាបាទទិញយកទៅប្រើប្រាស់បាទដឹកអីវ៉ាន់ក៏បានជីលគ្រួសារក៏បានដោយសារតែវាធំទលាយពីកឹបពុកម៉ែបងប្អូនបាទនេះបាទសាច់ពុកឲ្យនៅស្អាតនេះនៅអែមបាទសាច់ជ័រអញ្ចាំងនេះពុកម៉ែបងប្អូនហើយបាទទាំងមញេថាច់បាទទាំងប៊ូតុងព្រិលសិនជាអីបាទនៅស្អាតបាទនេះលេខកាពីតាពុកម៉ែបងប្អូនណាប៉ុង2ពុកម៉ែបងប្អូនបាទខាងលើនេះបាទនៅស្អាតដូចគ្នាបាទពីមុខដល់ក្រោយបាទនៅអែមបាទពុកម៉ែបងប្អូនមកភ្លីវាបាទភ្លីវាសាច់វាបាទបាទដៃវាបាទនៅស្អាតមែនតែនបាទទាំងសាច់ជន់ជាងឲ្យបាទក៏នៅអែមដែរបាទឡានអត់មានពុកអត់មានច្រេះពុកម៉ែបងប្អូនបាទតោះមើលដល់ខាងផ្នែកបាទជាមួយខ្ញុំបាទទាំងអស់នេះបាទខាងផ្នែកបាទពុកម៉ែបងប្អូនណាបាទនេះបាទសាច់បាទបាទនៅស្អាតពុកម៉ែបងប្អូនណា តោះតែឡានស្អាតបែបហ្នឹងបានយកមកលក់កើតពុកម៉ែបងប្អូនហើយបាទនេះពីមុខដល់ក្រោយបាទគឺនៅភ្លឹងភ្លឹងតែម្ដងពុកម៉ែបងប្អូនបាទអត់មានយកឡានពុកឡានស្រីយកមកលក់ទេពុកម៉ែបងប្អូនណាបាទសាក់ស៊ីនៅល្អទាំងអស់ធានាជូនមកអែមបាទម៉ែបងប្អូនអត់មិនយកទៅប្រើប្រាស់បាទគឺគាត់ជាមិនខុសទេគឺនេះបាទចឹងពុកម៉ែបងប្អូនក៏កុំឲ្យឱកាសរំលងផុតទៅណាបាទលេខទូរស័ព្ទមានហើយទាំង3ខ្សែបាទនៅខាងក្រោមនៃវីដេអូជាមួយឡានដែលមានគុណភាពល្អតម្លៃធូរធូរពុកម៉ែបងប្អូនណាបាទនេះឥឡូវមើលប្រភេទយ៉ាន់វិញបាទយ៉ាន់វាប្រភេទយ៉ាន់ស៊ីនមុំតែម្ដងពុកម៉ែបងប្អូនណាបាទយ៉ាន់ទឹកនេះបាទគឺមុំតែម្ដងបាទជាមួយសម្បកបាទគឺនៅថ្មីតែម្ដងសម្បកនេះនៅ90%ពុកម៉ែបងប្អូនណា95%បាទនៅស្អាតបាទមកគ្រឿងនេះបាទពេញលេងហើយពុកម៉ែបងប្អូនណាបាទនៅស្អាតមែនតែនបាទជាមួយចង្គៀង stop អីបាទក៏នៅ MOV ដែរពុកម៉ែបងប្អូនចង្គៀង stop បាទនៅស្អាតនេះបាទគ្រឿង stop នៅអែមបាទផ្លាកលេខពុកម៉ែបងប្អូនផ្លាកលេខស៊ីនតែម្ដងអត់មានផ្លាកលេខស័ង្កសីផ្លាកលេខឯកសារបញ្ចូលទេពុកម៉ែបងប្អូនណាបាទគឺនៅស៊ីនស៊ីនទាំងអស់បាទសូម្បីតែត្រង់នេះប្រភេទត្រង់បាក់របស់វានៅស្អាតមែនតែនពុកម៉ែបងប្អូនណាអំពុំមិញឲ្យមើលបានបាទត្រង់នៅស្អាតបាទឡានបញ្ជាក់ថាឡានដឹកតិចមែនតែនពុកម៉ែបងប្អូនណាបាទត្រង់នៅស្អាតមែនតែនបាទហើយមានកាងត្រង់ទៀតពុកម៉ែបងប្អូនមានកាងរបស់វាស៊ីនតែម្ដងណានេះកាងរបស់វាពុកម៉ែបងប្អូន អំពុំវិញអ្នកស្លាប់វិញចិត្តតាក់តមកឬទូរស័ព្ទមានហើយពុកម៉ែបងណាបាទទាំង3ខ្សែតាម chat ក៏បានតាម Telegram ក៏បានដែរហើយបញ្ជាក់ជូនពុកម៉ែបងប្អូនណាបាទឡានស្អាតដោយរូបពុកម៉ែបងប្អូនអត់មានតាយកទៅកាត់តអត់មានយកទៅខ្លាយបន្លំពណ៌ទេពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនឃើញក្នុងវីដេអូយ៉ាងម៉េចបាទគឺក្រៅដូចគ្នាតែម្ដងបាទជាមួយនឹងឡានបាទដែលពុកម៉ែបងប្អូនយកទៅជិះយកទៅប្រើបាទធានាជូនឯកសារមានគ្រប់បាទធានាជូនឡានអត់កាត់តអត់ស្ងោរពណ៌បាទហើយជាពិសេសបើសិនជាពុកម៉ែបងប្អូនអំពមិញមានកិច្ចការរវល់ណាបាទមើលវីដេអូហើយចង់បានឡានយកទៅដល់ផ្ទះពុកម៉ែបងប្អូនណាគ្រាន់តែមកខ្ញុំភ្លាមបាទកក់លុយមកខ្ញុំបាននឹងបើកចេញជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទផ្ទាល់ផ្ទាល់តែម្ដងបាទធានាជូនបាទលក់ឲ្យទំនុកចិត្តបាទទិញតាទិញគឺបានឡានហើយពុកម៉ែបងប្អូនណាជាមួយខ្ញុំបាទផ្ទាល់នេះបាទគឺរកស៊ីត្រឹមត្រូវបាទនេះបាទពណ៌សបាទឆ្នាំ01អូតូកាវីតាបាទ6ម៉ាស៊ីនបាទពុនផ្លូវតិចបាទតែ20ម៉ឺនទេពុកម៉ែបងប្អូនទិញយកប្រើប្រាស់គឺពិតជាមិនខុសទេបាទចឹងបាទពេលនេះខ្ញុំបាទសូមឲ្យលោកឡានអរគុណដល់ពុកម៉ែបងប្អូនខ្លាំងមែនទែនរាល់ការទស្សនារបស់ពុកម៉ែបងប្អូនគឺជាកម្លាំងចិត្តរបស់ខ្ញុំបាទផ្ទាល់បាទហើយពុកម៉ែបងប្អូនដែលទស្សនាលើបណ្ដាញសង្គមបាទ Facebook អាចធ្វើការចុចសញ្ញា like មួយសញ្ញា share មួយបាទ share មួយ share មួយពុកម៉ែបងប្អូនណាបាទហើយពុកម៉ែបងប្អូនទស្សនាលើបណ្ដាញសង្គមបាទ YouTube អាចធ្វើការចុចសញ្ញាជាឬក៏ Subscribe រួចមកដាក់សញ្ញាកណ្ដឹងដើម្បីបានវីដេអូរបស់ខ្ញុំបាទផុសជារាល់ថ្ងៃផងដែរពុកម៉ែបងប្អូនណាបាទពេលនេះខ្ញុំបាទសុហេងដូឡានជាមួយនឹង Page សេលខា108គ្រប់ជំនឿលីពុកម៉ែបងប្អូនអស់ពុំត្រឹមប៉ុណ្ណេះយើងជួបគ្នានៅវីដេអូខាងក្រោយទៀត។